ទីបំផុតមកបានចូលលេងហើយចង់កន្លះម៉ោងត្រមទៅចូលខ្ញុំរើសរោលហើយទៅមុនពេលគេដើមរោលរបស់យើងវិញតែយើងអត់ណាក់ទេសល់តែរោលរោមមីងមួយនឹងឯងចូលមកគ្មានពីណាចង់លេងទេតាំងនោះតែយើងដាក់កដាលមុនគេមកកុំឲ្យគេដើមចំហើយសលេងពីណានិយាយចេះអូគ្នាបងខ្ញុំមានអ្នកគាត់បើកវ៉យខ្ញុំក៏ថយសលេងគាត់រីទៅឲ្យលឺសលេងខ្ញុំបានឯងខ្ញុំថាមកតែ skin Valentina ទេតែខ្ញុំលេងទៅវាដូចអត់អំណោយផលអញ្ចឹងយើងដូរវិញអត់លេង Valentina ទេលេង Kagura តាំងគេបើមកដែរបានលេងទេ Kagura នេះលើកខ្ញុំមកទៅទុកខ្ញុំក្រោមគេនឹងគេយកបាត់អត់បានលេងមេទៀតឡើយមិនបាច់លើកទេ Roger នោះគេនឹកហើយលើកខ្ញុំមកវគ្គនឹងខ្ញុំ carry ឆ្លាតអញ្ចឹងហ៎មានអីខាងគេយក Roger បាត់បែកនោះសែតបរោយមិនស្រួលក្នុងចិត្តជេរឯងទៀតខំសូអត់លើកឲ្យទៅលើកាកូរ៉ាណាមានណាដដើមលេងទេកាកូរ៉ាវគ្គនឹងខ្ញុំសង្ឃឹមថាឈ្នះ 80% អញ្ចឹងខ្ញុំដាក់ Avener MSC នេះតែយ៉ាងឆ្នាំទៅយើងបាន point គុណខាងខ្ញុំមិនសិត top global កាណាពីនឹងខ្ញុំផ្ដាសាយតិចនិយាយអត់ចង់ចេញទេហើយធៀបដបងគេយើងពាក់ឆាក់កមកជួយវាយបោះ hyper យើងឈឺមកពុកខ្យល់អ៊ីដរ៉ាហ្នឹងហ៊ានណាខ្ញុំយកការក្រាយដកអ៊ីដរ៉ាមកលេងទៀតគិតថាស៊ីខ្ញុំបានមែនយ៉ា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 ចិត្តដាច់ចិត្តដាច់ប៉ក់ Fat is slow ណាជួយ retreat បាទចូលទៀតទៅលុបអញយកលុបវាចូលលុបវាតែមាននៅធ្វើអីចាយចង់មកឆក់មែនយ៉ាយ៉ាឈឺណែអីអីទៅលុបខ្ញុំមិនលើអញទៅមកអេគ្នាយកមកអីក៏ជុំពេញនឹងទៅប្រន AY ចាំវេ4សិនខ្ញុំនេះអត់វេ4នឹងទៅស៊ីគេអមិចទេយេយេយេឈឺខ្ញុំមកទៅណាទៅណាអីយេយេណែឈឺគប1 stand ប៉ឡងវាគេអាសៀតបានទេអាទៅផ្ទះយកមកណាសិនតែនៅយូរទៀតបាទដើរកើតមកអស់ម៉ាណាអូចាទៅទៀតកើតវិញក្នុងត្រឹមហើយរោខ្ញុំនេះបាទបើលេតហ្គេមអាចបាទខាងគេមានដាក់ឈាមយើងខំបូវាអត់ដាច់ទេវាឡើងឈាមឡើងអីវាខាងវិញខាងវិញងាត់វែ4ដល់ចុះចិត្តងប់បូកតែផ្ទះបាញ់គេស្រួយងប់ផ្ទះអឺស៊ីឡុងវាយស៊ីឡុងមកលើវាដើមមកអីរ៉ាអីរ៉ាថាស៊ីរ៉ាពីពីដើរគេដើរ
តាមនួនមកហ្គេងដាក់អី hyper ទៅផ្ទះបាត់ឯហ្នឹងបើ hyper ទៅមិនបាច់ហ្គេងទេនៅនោះឲ្យគេទៅអីងូខ្ញុំអត់ដឹងជីផងដល់មកណាបានអាយធីមចាក់កោមួយប៉ុណ្ណេះស្រួលផ្ដាំយល់អត់ឡើយអត់ស្មៃបាច់គេមិនលួចខ្ញុំពី3ដងឯងទៅវិញគេលួចចឹងម៉ែខ្ញុំនៅផ្ទះបាទតែឡាឡាជូនយាយហ៊ានណាហ៊ានណា3 2 1បាយទៅតែចូលក្នុងបាត់អាទៅស៊ីក្លីនវិញមានតោះចិត្តងប់មានតោះចិត្តងប់តើមកឆាត់ងប់វិញនេះចាក់កហ្មងនេះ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  Hello flop clean មួយទៀតឈិងមក flat 3 kill បាទអានបាទពាក់កាត់ឈើមុនស្រួលអត់ចាអឺអាដើរជន់អានោះអាហ្វេនោះឃើញរត់ទៅបាត់សាមម៉ែខ្ញុំភ្លេចមើលនេះអាសត្វទឹកនេះវាបញ្ចេញម៉ែបខ្ញុំអស់ម៉ាណាទៀតអើយធន់ប្រដាំទៅផ្ទះយកម៉ាណាទៅខ្ជិលស៊ីក៏ដាក់វត្តស៊ីក៏បានដែរតែខ្ញុំខ្ជិលទៅលើហើយគេវាយមុនទៅយើងចាំវិតគូក្បាច់នេះមើលឲ្យតន់ណាឈុលលេខាក្រាតចេះប្រាក្បាច់នឹងមិនស្រួលស៊ីគេពេលខ្លះស៊ីបានពេលខ្លះស៊ីអត់បានប៉ុន្តែក៏ថាយើងវាអត់ថយគ្រោះថ្នាក់យើងអត់ងាប់អ៊ីរ៉ាមែនហិចម៉ាបទេតែដឹងម៉ាបអ៊ីរ៉ាច្បាស់ពីពេលហ្នឹងគាត់ចូលចិត្តនៅក្នុងស្មៅទៅណាអូឈឺឡើងឈឺយ៉ាយ៉ា clean clean មួយទៀតអ៊ី clean off flick អីវាយមកវាយមកមានអាទីអីតោះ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 តាំងពីមកឈប់ឆ្វោកបាក់លែនបាទ6ឃៀបាទអីយ៉ាយ៉ាយ៉ាខ្នេះឈាត់ដោនខ្ញុំមកឈាត់ដោនខ្ញុំមកអ៊ី shut down ហើយអឺជូរុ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 អឺ shut down ណាវា shut down ណាអេវីអ៊ីហាប៉ែនេះមកពីណាអើយញាក់ព្រឺតសាមម៉ែណាផងអាសាហាវផងស៊ីឡុងងប់ខ្ញុំស៊ីឡុងមួយថ្ងៃហីលុយខ្ញុំប៉ិនស៊ីឡុងណាលុយ4000ប្រហែលគ្នាខ្ញុំមានតែដើរឡែនមួយស៊ីឡុងចាំមើលទៅវាយវាយស៊ីឡុងមកអញ្ចឹងយើងទៅស៊ីអប៉ែនឹងមុនពេលគាត់មកលបស៊ីយើងប៉ាអឺអត់ទេយើយើយើនេះនេះនេះវាយមកឆ្វិចឆ្វប់អ៊ីទៅណាទៅណាអ៊ីអ៊ីរត់អ៊ីរត់អ៊ីរត់នេះមុននឹងស៊ីឯងកុំចង់មកចង់រត់បិចអ៊ីមកគេឈោចូលឈប់ថយមែនតើយ៉ាត់អ៊ីដូរ៉ាយ៉ាត់អ៊ីដូរ៉ាបាត់ម៉ែអ៊ីដូរ៉ា
អស់សៃនៅលើនេះយកមីតបានមួយអត់ទេទៅបាយមិនអីអឺនេះអ៊ីដរ៉ានឹងក្រោយទៅណាខ្ញុំវាយដៃមួយមួយសោះងាប់ដែរអាឈាមចាក់កនឹងវាល្អចឹងហ្នឹងល្អត្រង់ថាយើងវាយដៃមួយមួយពេលគេចិត្តងាប់ក៏វាងាប់ដែរមិនបាច់ចាំដាក់ skill ទេដូចយើងវាយ link វាយអីសល់តែមកដៃនឹងងាប់នឹងឯងទៅក៏ហោះទៅបាត់អញ្ចឹងបើយើងវាយដៃមួយមួយទៅវាហោះ skill ទៅតាមទៅដាច់ល្មមនេះរូបីនៅ recall មកគ្នាឡើងនេះទេ cloud មួយស៊ីឡុងឈ្នះស៊ីឡុងអត់ទេដូចជាអត់ទេបាទងាប់បាទព្រលិនអេអឺហត់ខារ៉ាប៉នេះឃើញខ្ញុំហីខ្ញុំអងឯងអេច្រើនណាស់ច្រើនណាស់ដកមកដកមកអឺអា5នេះអានោះអឺរុប៊ីរុប៊ីគេដកមកហត់ព្រមដកមកដែរទេខ្ញុំអត់ទេជួយគ្នាយើងវិញជួយនេះអូយអត់ឃើញទេចុចចោលចុចអើយចុចអើយអេអេអីអបែកនេះរត់មកហើយណាអាយ៉ៃមើលស្មៃនេះមើលតាមមកប្រូចើតែពេលយើងគប់ស្គីពីលើទៅក្រោមមើលអ្នកក្រោមអត់ឃើញទេចឹងមានចេះចុចចុចទៅមានទៅយកឡើងក្រោមឆែកឆែក map ទៅຢ່າទៅលុបស៊ីយកមីតបានបីយកទួយកប៉មមកបើយកទៅបើយកបើបោះឃីវសំបោះឃីវសំបោះឃីវជួយវាយយំឲ្យចិត្តដាច់មកអេទៅណាហាត់គឺនេះអស់ឈាមបាត់នេះយំឡោឈាមគប់ចូលចេញឈុលអត់មានក្បាច់ TikTok ទេមានតែក្បាច់ជើងឯងអស់មីនៀនហើយស៊ីឡុងស៊ីឡុងស៊ីឡុងរត់មកនេះកូនឈូខ្ញុំជួយជីវិតគាត់ហ្នឹងមិនមែនស៊ីពេគាត់ទេមកតឯងអេហ៊ីហ៊ីហ៊ីស្អីអេអ៊ីអាភ្ញាក់ព្រឺតាអត់មានដឹងអាលេងការកាស៊ីពេខ្ញុំពីមិនដែរបានស៊ីពេហងបើថាស៊ីពេខ្លោតអីមានខ្លះហើយស៊ីពេរូប៊ីអត់មានទេមិនដែរដើរចិត្តគ្នាផងបាយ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 ទៅមកអស់ហើយឡងមកពីនេះតោះចូលឈប់ឈឺអេឡងឯឡងអឺអេងប់ហឺតើទៅផ្ទះមិញឥឡូវទៅផ្ទះទៀតហើយនៅតនឡតទៅដើរទៅដែរនិយាយតិចពេកខ្ញុំដាក់ខ្ញុំកောင်းស៊ីក្លិនបានឈ្នះនេះជុំគ្នាអោះឈប់ក្លាប់ងាប់ឃើញអត់ឃើញក្បាច់គេលយអត់
ហើយទេមកឈ្នេះហើយហើយទេហើយទេស៊ីពេលេងតនហើយចឹងវីដេអូឯងនឹងមានតែប៉ុណ្្នឹងឯងអរគុណ